សួស្តីអ្នកនរខ្ញុំថ្ងៃនេះខ្ញុំសូមអនុញ្ញាតដល់ឲ្យតាមបានជាមួយនឹងកិច្ចសម្ភារៈមួយកិច្ចសម្ភារៈនេះគឺជាកិច្ចសម្ភារៈរវាងលោកដេវីតបំប៊លដែលគាត់ជា YouTubeber មួយតាក់តងជាមួយនឹង Cyber Security អញ្ចឹងគាត់មានកិច្ចសម្ភារៈមួយដែលគាត់អាចធ្វើការសម្ភារៈជាមួយនឹង Hacker ម្នាក់ដែលគាត់ចូលរួមជាមួយនឹងការវាយប្រហារទៅកាន់ប្រទេសរុស្ស៊ីនៅក្នុងកិច្ចប្រតិបត្តិការសង្គ្រាមមួយជាមួយនឹង Ukraine កម្មរយៈការធ្វើទៅលើសង្រ្គាមប្រឆាំងជីវជាណាអញ្ចឹងហើយខលម្នាក់ហ្នឹងគាត់គឺជាអ្នកផលិតសៀវភៅ Linux Basic for Hacker និងសៀវភៅផ្សេងៗមួយចំនួនទៀតដែលតាក់ទងជាមួយ Security អសៀវភៅនេះជានរណាក៏អាចធ្វើការតែងបានតាមរយៈ Amazon មកបានតម្លៃវាដូចជាខ្ទង់20ជាងនេះជាសៀវភៅមួយស្ថានគ្រូសម្រាប់អ្នកចង់ធ្វើ Pentesting ជាមួយនឹង Linux លើដំបងតែព័ត៌មាននេះខ្ញុំអត់បានជំរុញយនដល់ទៅអ្វីទេជីគ្រាន់តែនិយាយព័ត៌មានជំនាញជូនអ្នកនរខាងនេះប៉ុណ្ណោះមិនមែនឲ្យជំរុញយនឲ្យទៅហិតទៅអីទេណាអូខេ ក្រុមអាយខាត់ពេយូយើងទៅតានដានជាមួយនឹងកិច្ចសម្ភារទាំងអស់នេះ Hi this is the uh, occupy the web ជាយើងចូលជាមួយនឹងវិធានបတ်យើងវិញនេះគឺជាកិច្ចសម្ភាររវាងលោក David ជាមួយនឹង Hacker ម្នាក់ដែលគាត់បានអាចប្រៀបពីសញ្ញាគាត់បានទេអឺ Paul គឺនៅក្នុងនាមដើម្បីការពាកទៅលើព័ត៌មានផ្ទាល់ខ្លួនរបស់គាត់ជាមួយនឹងគ្រូសារបស់គាត់ជាពិសេសជាមួយនឹង project ឲ្យគាត់កំពុងតែធ្វើមួយចំនួនខ្លះពេតែគាត់ Let's it's it's, uh, it's great because um you, you don't want to give us your real name and understand about that so perhaps you can give us a bit of your history and then explain why you very careful giving us your real name កំពុងតកាន់បច្ចេកធំមួយដែលកំពុងតធ្វើការវាយវិហានសេកានរុស្ស៊ីតាមអរយៈសង្គ្រាមបច្ចេកវិទ្យានេះបានផងដែរអឺគាត់បានធ្លាប់ប្រាប់យើងពីប្រវត្តិគាត់ខ្លះខ្លះណាគាត់និយាយពីប្រវត្តិការងារគាត់ក៏ឆ្លាប់ជាគ្រូបង្រៀននៅក្នុងសាកលវិទ្យាល័យមួយផ្នែកវិជ្ជាសាស្ត្រកុំព្យូទ័រហើយគាត់ក៏ធ្លាប់ជាសន្សំសិកព័ន្ធវិជ្ជាដែរដែលយើងហៅថា Cyber Security ហើយគាត់ក៏ធ្លាប់មករៀននៅវិទ្យាធិហេនរបស់អាមេរិកដែរតាក់តងជាមួយនឹងវិស័យមួយហ្នឹង ផ្នែកមួយនឹងអញ្ចឹងគាត់ធ្លាប់ជោគជ័យលើបច្ចេកជីច្រើនដែរវិជាបច្ចេកផ្សេងផ្សេងគ្នាដែលតាក់ទងជាមួយនឹង Cyber Security កន្លងមកនឹងហ្នឹងឯណាហើយបច្ចុប្បន្នគឺបច្ចេកគាត់កំពុងត្រូវការគ្នានេះគឺដើម្បីជួយទៅកាន់ប្រទេសអ៊ុយក្រែនគេហៅថា sew Ukraine only អញ្ចឹងខ្ញុំបញ្ជាក់ឡើងដល់លោកសាស្ត្រាតកិច្ចសម្ភារមួយនេះមានរយៈពេលដល់ទៅ1ខែជាងខ្ញុំបានចម្លាយពេលស្ដាប់ហ ਾਇ ជ2ថ្ងៃហីអញ្ចឹងខ្ញុំនឹងមកសំខែបខ្លីៗជូនអ្នកទាំងអស់គ្នាបានហើយហើយរឿងផ្សេងតិចខ្ញុំនឹងកាត់កាត់ចោលដល់សាស្ត្រាទៅវិញ trong mà នៅនអាចស្ដាប់ពេញអាចស្ដាប់ព័តពេញខ្លួនឯងផ្ទាល់បានខ្ញុំនឹងដាក់ link នៅខាងលើនោះបានអ្នកនេះហើយខ្ញុំម្នាក់នេះគាត់និយាយថាគាត់មានបទពិសោធន៍ជាង20ឆ្នាំមកហើយអ្នកនរគ្នាអញ្ចឹងប្រហែលថ្ងៃនេះបន្ទាប់ពីមានការវាយប្រហារពីរុស្ស៊ីទៅកាន់ប្រទេសអ៊ុយក្រែនតាមរយៈគ្រឿងសព្វភារបុគ្គលផ្ទៃផ្ទៃនោះบ่ជ ாய் វិជាផងដែរហើយគាត់គិតថាអ្វីដែលយើងអាចជួយទៅកាន់អ៊ុយក្រែនបានគឺមានវិធីតាមរយៈគុត់គឺយើងប្រមូលគ្នាដើម្បីធ្វើការវាយបោកទៅកាន់រុស្ស៊ីតាមរយៈប្រព័ន្ធបុគ្គលវិជាដែលគេហៅថា cyber attack នោះ ជាគាត់ថាយើងមិនអាចជួយអីច្រើនប៉ាត់មិនទៅកាន់ប្រទេសអ៊ុយក្រែនតែយើងក៏អាចធ្វើឲ្យទ្រហានរុស្ស៊ី slow down បានហើយយើងអាចធ្វើឲ្យទ្រហានរុស្ស៊ីនឹងក៏ពជាពេលបានខ្លះដែរតាមរយៈការវាយប្រហារទៅកាន់រុស្ស៊ីដោយវិធីមួយនេះដោយធ្វើការបិទទៅលើអ៊ីនធឺណិតរបស់ពួកគេទម្លាយសារសញ្ញារបស់ពួកគេហើយជាស្ដែងគឺយើងទទួលបានជោគជ័យប៉ាត់មិននៅក្នុងអំឡុងពេល2សប្តាហ៍អាចបិទទៅលើ website ផ្សេងតែទាំងអស់របស់រុស្ស៊ីហើយដោយมันអាចមានអ្នកគេចូលបានគឺកាត់ផ្តាច់ចោលតែម្ដងហើយអញ្ចឹងគាត់ចាំបញ្ជាក់ថា អឺវិញនបកប្រែថាយើងម្ល៉េះនននអញ្ចឹងពេលតែគាត់ប្រើពាក្យហ្នឹងគឺបាននគាត់សំដៅទៅលើក្រុម hacker ទាំងអស់ដែលចូលរួមជាមួយនឹងប្រតិបត្តិការមួយនេះលើពិភពលោកអឺ we clear all right when i say we i'm not necessarily talking about me you know i'm i'm talking about the hackers of the world all right អឺគាត់បាននថា hacker in the world យ៉ាមាន anonymous មានក្រុមផ្សេងៗមានអីចឹងទៅតែ victim មកសលីគឺជា anonymous អញ្ចឹងតាមការស្មានរបស់គាត់ពាក្យនេះគាត់ថាមាន hacker ប្រហែលជា 100000អ្នកជឿនៅលើពិភពលោកដែលកំពុងតែធ្វើការបំពេញជាមួយនឹងបេសកកម្មប្រឆាំងជាមួយនឹងរុស្ស៊ីហើយការពីសប្តាហ៍មុននោះរុស្ស៊ីក៏បានធ្វើការ review ហើយហើយរុស្ស៊ីក៏បានធ្វើការ announcement មួយតាក់ទងជាមួយនឹងការបញ្ចេញទៅលើ IP ប្រហែលជា17000 IP ដែលចាប់បានថាជា IP ដែលកំពុងតែវាយប្រហារទៅកាន់ពូកេរចាំរយៈពេលដេយោថាហ្នឹងណាត្រង់ចំណុចនេះខ្ញុំនឹងកាត់អ្នកនរនេះបន្តិចហើយញ៉ោយល់លិចថាអ្វីទៅគឺជាដេយោថាពាក្យថា DOS មកពីពាក្យថា Dinol up service វាមានន័យថាគឺជាប្រភេទនៃការវាយប្រហារទៅលើសេវាកម្មឬមួយក៏ service សម្រាប់ดำเนินការមួយឧទាហរណ៍ដូចជា network ឬមួយក៏ web service ចឹងដែរ website ចឹងការវាយប្រហារមួយនេះវាធ្វើឲ្យសំខាន់ដល់សេវាកម្មដើម្បីឲ្យអ្នកប្រើប្រាស់ផ្សេងទៀតដែលគាត់មិនអាចចូលទៅកាន់ប្រព័ន្ធមួយនឹងបានចឹងណា website មួយហ្នឹងឬមួយក៏បណ្ដាញមួយហ្នឹងបានអញញឹមនិយាយស្រួលស្ដាប់ការវាយប្រហារ Ddos គឺមានន័យថាអ៊ំមហាបសិននិយាយឡើងគេក៏គង់ទៅវាយប្រហារគេហ្នឹងរំព័ន្ធមួយហ្នឹង អ <rium> ញ្ចឹងគឺមានអ្នកដែលគាត់ព្យាយាមចូលចូលទៅកាន់ខារសម្ពន្ធនរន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 រហូតដល់គេហៈសម្ពន្ធមួយហ្នឹងទប់លែងជាប់វា꺥អញ្ចឹងធ្វើឲ្យអ្នកផ្សេងផ្សេងទៀតតែគាត់ចង់ចូលទៅមើលធម្មតាគឺគាត់មើលឡើងឃើញហើយវាធ្វើ Slowly ទេមកវា꺥អញ្ចឹង Crushing អញ្ចឹងអញ្ចឹងទោះបីជាមានការចាប់បានទៅលើ IP ប្រហែលជា17,000 2រូស៊ីប៉ុតម៉ែនតែ Hacker ម្នាក់ហ្នឹងគាត់និយាយថាអឺយងមិនមែនមានតែប៉ុណ្ណឹងទេអឺមែនមានដល់17,000 17,000គ្រាន់ជាការចាប់បានទៅលើតកសញ្ញា អររបស់ IP បាត់ប្រកាត់តែប៉ុណ្្នឹងឯងប៉ុន្តែនៅមានចរន្តជំនឹងទៀតដែលគាត់និយាយដូចនៅខាងលើនោះគឺអឺបហាជា100,000អ្នកជាងនេះតបលំផត់ណាក៏បានឆ្ល lãi ញ៉ានៅក្នុងនាមគាត់នឹង hacker គ្រប់ផ្សេងផ្សេងអឺពួកគេអត់មានបានរៀបចំឯពិសេសទេពួកគេគ្រាន់តែដឹងថាពួកគេអាចធ្វើអអ្វីបានឲ្យតែពួកគេចេះពួកគេធ្វើយ៉ាងណាអាចជួយដល់កកាន់អ៊ុយក្រែនបានបានតែនៅក្នុងប្រជិកនេះគឺសម្រាប់តែសែវទៅកាន់អ៊ុយក្រែន only ពីព្រោះថាបើសិនជា ពួកវត្តសង្រ្គោះអ៊ុយក្រែនពួកវត្តដូចជាសង្រ្គោះទៅកັນអឺរ៉ុបតាមមូលនេះអ வை ដែលគាត់បានໃຫយណាយ៉ាងនេះខ្ញុំកាត់តែសំបីគាត់មកហើយអញ្ចឹងបានសារតាកាមើឃើញប្រធាននៃបដីពូទីនមិនមែនចង់យកទៅអ៊ុយក្រែនទេពួកវត្តគឺមានចំណងចង់បង្កើតអំណាចឲ្យរុស្ស៊ីឡើងវិញគេហៅថារុស្ស៊ីអេមផៃរណាអឺយើងហៅថាអឌុនមកយើងហៅថាជាសហភាពសូវៀតឲ្យឡើងវិញមួយអញ្ចឹងទៅអញ្ចឹងបើសិនបើគាត់ពូទីននឹងគាត់យកបានទៅលឺអ៊ុយក្រែននឹងគាត់នឹងបន្តការយកទៅកັນប្រ ពួកយើងនឹងបាននិយាយថាគោលដៅរបស់ពួកគាត់ដែរជា hacker មិនញោមទេអ្នកទាំងអស់គ្នាអឺនេះគឺជាគោលដៅរបស់ពួកគាត់ដែលគាត់បាននិយាយថាពួកគាត់ចង់ប្រឈមទៅកាន់រុស្ស៊ីហើយប្រាប់ថា inap live us in pitch បានណ័យថាគ្រប់គ្រាន់ឱ្យពួកយើងមានក្តីសុខខ្លះចឹងណាអឺគាត់និយាយថា Mozilla គឺពួកគាត់មិនអាចជួយទៅកម្មវិធីអ៊ុយក្រែនបានតាមយាកាទៅអ៊ុយក្រែននឹងដើម្បីប្រយុទ្ធជាមួយរុស្ស៊ីដែលផ្ទាល់ទល់នឹងមុខគេគេថាសង្គ្រាមទល់នឹងមុខគេប៉ុន្តែប្រហែលជាជំនាញរបស់ពួកយើងអាចធ្វើការ ជួយទៅកានឲ្យក្រឡាញ់បានដែលជាចំណាយមួយជួយទៅកានឲ្យក្រឡាញ់តាមរយៈការវាយប្រហារទៅកាន់បណ្ដាញអ៊ីនធឺណិតនេះផងដែរអញ្ចឹងដូចតែឲ្យតែគាត់បានជម្រាបអញ្ចឹងអ្នកនរនេះជំហាននឹងបងដោយការវាយប្រហារនេះគេហៅថា Ddothak ដែលជាលក្ខណៈ Massiu Ddothak ដែលជា Ddothak ធំបំផុតដែលទទួលបានជោគជ័យខ្លាំងហើយបានបិទកាត់ដាច់ស្រងតែទាំងស្រុងនៅលើបណ្ដាញនៃរបបរុស្ស៊ី យ yeah, ៉ាងគាត់របស់ថាវាបានរហូតហ៎អញ្ចឹងការបាយវិហានេះគឺគេហៅថាជាការវាយប្រហារធម្មតាប៉ុណ្ណោះគាត់ໃຫយហ่าឲ្យវាយតែរូស៊ីបានឆ្លោយធំក្នុងការវាយប្រហារនេះគឺការចាប់ទៅលើ IP ប្រមាណជា17,000 IP ជាងហើយគាត់បានធ្វើការប្លុក IP ទាំងអស់នោះចោលដើម្បីគេចបែបពីការវាយប្រហារហ្នឹងនឹងអោយវាស្រួលយ៉ាអោយវាអញ្ចឹង hacker ហ្នឹងគាត់បង្ហាញទៅថាតាមពិតអររឿងបាត់ D D ថាហ្នឹងវាជារឿងវាល្ងីស្រួលសម្រាប់ អរប្រទេសរុស្ស៊ីមែនតើគាត់ដឹងហីពីព្រោះថារុស្ស៊ីចាប់ដំធ្វើការប្លុក IP ណាដែល Assess ចូលទៅកាន់ប្រទេសរុស្ស៊ីនឹង IP ណាដែលចេញមកក្រៅយើការវាយវិហាននៅលើ Dothak សម្រាប់រុស្ស៊ីវាសឹងតើលែងមានប្រសិទ្ធភាពហើយគ្រាន់តែហាវាបិទចរាចរចូលមករុស្ស៊ីបានច្រើននៅលើបណ្ដាញអ៊ីនធឺណិតអញ្ចឹងណាដូច្នេះគាត់បានបន្តទៅថាយើងនៅមានផែនការ B បន្ថែមទៀតជា Plan B បន្ទាប់មកទៀតដែរនេះគឺជាការហៅថាចម្រៀននៃការវាយវិហាន Stage 2ជាជាចម្រៀនទី2 ប៉ុន្តែគាត់ក៏អាចប្រៀបជាមួយនឹងផាំងការនៃការប័យផានេះបានព្រោះគេផាំងការសង្កាត់របស់គេអញ្ចឹងណាអញ្ចឹងការចាប់ដំនៃការប័យវិហានេះដូចតែពួកគាត់បានក្រុងទុកមុនគឺពួកគាត់បានធ្វើការហេកចូលទៅកាន់ទូទួលរបស់រុស្ស៊ីដើម្បីធ្វើការផ្ដល់ព័ត៌មានបិទប្រកាសឲ្យប្រជាជននៅក្នុងរុស្ស៊ីថាអ្វីយ៉ាពួកគេទទួលបានព័ត៌មានពីរដ្ឋាភិបាលនឹងអត់ត្រឹមត្រៃទេរដ្ឋាភិបាលកំពុងតែព្យាយាមបំលែងព័ត៌មានទៅកាន់ប្រជាជននៅក្នុងរុស្ស៊ីយ៉ាឲ្យមានការយល់ខុស គ្រួណានជាហតផលមួយដែលត្រូវវាយតកទៅក្រៅក្រានហ្នឹងអការឱ្យចូលទៅតាមទូទួលដើម្បីបញ្ចេញទៅលើព័ត៌មាននេះគឺជាការជំរុញឱ្យវិជ្ជាជននៅក្នុងរុស្ស៊ីគាត់ធ្វើបកម្មជាមួយនឹងរដ្ឋាភិបាលរុស្ស៊ីដែលកំពុងតែកើតមានវោសពថ្ងៃនេះតែគេកំពុងបកម្មនៅក្នុងប្រទេសរុស្ស៊ីផ្ទាល់ហ្នឹងគឺដោយសារតែពួកគាត់មើលឃើញទៅលើទូទាស់ដែរ ក្រុមមកគាត់បានឲ្យចូលទៅចាក់ផ្សាយពព័មមិនផ្សេងដែលជាពព័មមិនប៉ាត់ប្រកបកំពុងតែវាយវិហានទៅកណ្ដួយក្រាញ់អញ្ចឹងបានន័យថាការវាយវិហានតាមរយៈដីយ៉ូថាគឺមានការលូកយកទៅលើពព័មមានការផ្ដោតទៅលើពព័មជុំប្រជាជនរុស្ស៊ីបន្ថែមទៀតដើម្បីជំរុញឲ្យពួកគាត់នឹងទប់ស្កាត់រដ្ឋាភិបាលរុស្ស៊ីរបស់ខ្លួនតាមរយៈការធ្វើទៅលើប៉ារកម្មផ្សេងផ្សេងដែលនេះជាមូលហេតុមួយធ្វើឲ្យវត្តមានរបស់លោកពូទីនគាត់ពិបាកនៅក្នុងការធ្វើកាយក្នុងសម្ដែងចិត្តមួយកម្រិតខ្លាំងទៀតអញ្ចឹងអញ្ចឹងគាត់ថា ធម្មយ៉ាងគេអឺពីព្រោះថាវាងាយស្រួលបច្ចុប្បន្នបើសិនជាយើងចង់ហែកគេវាពិបាកណាស់ក្នុងការចូលទៅកាន់ system របស់គេឥឡូវវាល្បីថាបច្ចេកវិទ្យាវាកាន់តែមានការ update ណាចង់ security វាកាន់តែតឹងរឹង អញ្ចឹងវាការ hack ដាក់ផ្ទាល់វាមិនមែនជាការតែងាយស្រួលដូចពីមុនទេអញ្ចឹងយើងចាត់ទុកការវាយប្រហារជាការចាប់ដ้ามដំបងកត្តាសំខាន់ហ្នឹងគឺ Massive DDoS attack ដែលជាការវាយប្រហារតាមរយៈ DDoS ដែលធំមួយហើយសឹងតែ98%ដែលអាចវាយប្រហារទៅកាន់រុស្ស៊ីបានពួកគេក៏បានដាក់បណ្ដាញក៏ដូចជាមេរោគទុះផ្សេងៗពីមុនមកនៅលើក្រិចដែរនេះដល់ប្រព្រឹត្តកន្លងមកនៅលើ website ឬអីអាហ្នឹង subset តែមានបកបកមេរោគរបស់គេដែលគេចង់យកប្រព្រឹត្តហ្នឹងណារយៈទីហ្នឹងដូចជាពេលបច្ចុប្បន្ននេះគេត្រូវការ botnet ដើម្បីយកទៅ ចឹងគ្នាក៏ក្នុងនោះក៏មានចំនួនគ្នាមួយចំនួនដែលប្រើប្រះក្រិចទាំងអស់ហ្នឹងអឺដែលគេដាល់ពេលដែលគេយកមកប្រកាប្រយ័ត្នតើគេយក IP Address ទៅវាយវាហាកົນទាំងអស់ហ្នឹងដែរយាអ َن ហ្នឹងនេះតែគាត់ប្រើក្រិចតើគេមានធ្វើអីគេគ្រាន់តែ clone យកធ្វើជា botnet មួយដើម្បីបុកទៅវាយហារុស៊ីទាំងអស់ទៅប៉ុណ្្នឹងឯងអានេះវាយតែគាត់បាននិយាយពួកគាត់និយាយថាគាត់បានដាក់បណ្ដាញឲ្យអស់ហើយសម្រាប់ អ uh, ឺនៅក្នុងក្របផ្សេងផ្សេងនៃ hacker ផ្សេងផ្សេងដែលកំពុងធ្វើការហ្នឹងអញ្ចឹងលម្អមដែលដល់ពេលគេយកមកប្រើនៅក្នុងហ្នឹងក៏គេមានការចាយចាយទៅលើ tool សម្រាប់ឲ្យអ្នកដែលគាត់ចង់ចូលរូមគាត់ក៏អាចធ្វើការចូលរូមទៅកាន់ការវាយប្រហារតាមរយៈ دي នោះនេះបានផងដែរអញ្ចឹងនេះគឺជាការសង្ខេបទៅលើសក្តីសម្ភារអインធើវ្យូរឿងលោកដេវីតជាមួយនឹង hacker ដែលគាត់មិនប្រឈមសញ្ញាគាត់មួយតាក់ទងជាមួយនឹងការវាយប្រហារប្រជ ict នៃការវាយប្រហារទៅកាន់រុស៊ីមួយហ្នឹងហើយខ្ញុំបានសង្ខេប ជូនអ្នកនរអនមានច្រើនទៀតឪពូម៉ောင်ជាងគឺកេរ្តិ៍័យကြီးវិប្រវត្តិសង្គ្រាមប្រវត្តិអីក្លាស់ៗថែមទៀតគាត់នឹងអាចចូលទៅមើលបានតាមរយៈ link ខ្ញុំដាក់ឲ្យនៅលើ video នេះដូចគ្នា Anyway Yeah អរគុណអ្នកសម្រាប់ការតាមដាននៅ video មួយនេះយ៉ាងណាមិនខ្ញុំសុំជំរាបជូនអ្នកនរនេះគឺជាពំមានអ្នកខ្ញុំជំរាបជូនអ្នកនរនេះ only មិនបានជំរុញអ្នកនរតែធ្វើការវាយប្រហារឬមកអីយេព្រោះឲ្យវាយយើងគួរតែដឹងយើងគួរតែស្វែងយល់ពីពិភពលោកដ៏ជែកដល់ឡាចឹងណា Yeah Anyway អរគុណច្រើនជំរាបលា